ก็สำหรับเดินสรอดกับลาโก้กัมพูชีเนี่ยขาดปริเวณภูมิปริสนิดคุมปริสนิดสกปีเรียงขาดไผ่เวงไอ้ไผ่เวงก็มวยเจ้าท้ายบ่านึกไผ่เวงอย่างนั้นบ่าแต่ยังส่งพญาคูในตอนเนี้ยไผ่เวงยังออกคนนี้บ่ากรุ๊ปฮัทลูกเราสำนักปรากฏจงกรอยบาเคคือจังกับลาโก้ทนดาราดอยปิ่นตุเด้บ่าไทยแล้วก็ขังมวยไทยยอดมงคลหานราวีเลือกตำโบงไงเนี่ยมาป้าเชียมวยหนึ่งเรื่องสรวัตรบาดเตะระบาเกก็ยังเคยไงบาดทราย13 ดองนู้นของนู้นชิงยา30 ดองบาดยังเมื่อเรื่องเร็วสนามสนวนก็บาดยัยปีศาจวิ่งโดยจังเรื่องสรวัตรนะบาดแต่เรื่องสรวัตรยังเมื่อเตะระบากวัดเติมแต่8 ดองเนี่ยก็ใบกุนโบราณขมายได้ไล่ยอดมงคลหานราวีก็ใส่13 ดองบาทปัจจัยก็ไปจำพวกเสนียดกุลโบราณขมายมันเตะตรงจมวยอักระละอสมพอเด้ขมายซอกปูดเตียบติงตัวปัจจัยสำคัญกำลังสู้หนึ่งเสนียดปัดได้หรือเปล่าเคยมาในไอโซรูมตัวบ้านเนี่ยในพนมเปญยังนี่ในเพลิงไม้ดาเพลิงปีปอนบุญยังอาจมาปีศพไม้ดาคังโอ้จะต้องบอลช่วยบอลสนามโจมาบ้าไอ้ก็ยังเตอร์ปีคังนอตบริกเตอร์เว้นก็มาติ๊กตอกดูคนนี้บ้าแล้วยังมาตามด้านกูอันระเจตีมวยปักตักตีมวยเพลียมเดินสรวัตรกาเวียสำรองตะลือยอดมงคลเกตจังถ้าสำได้ก็ได้ตื้อดองเอาเดินสรวัตรไหวแบบปันนังอดเมียนชื่อเด้ชื่อคงดังเลยมาแล้วยังตามด้านกองนี่โจรมเลือกซื้อวิสัยกีฬาระบบกรรมจียังกองนี่ไปดูโบราณเข้ามาจับตามปีลกเนี่ยตื่นแล้วนี่CNCจะอันบานจับตามมาคือช่วยอุปถัมภ์กีฬากอเพลียมต่อยขมิ้นแหลกหันจับตามปีลกครูมาอะไรก็เชียร์หาดปกปุลตีมวยได้ตามมวยเจอกับดักนี่มาก้มมือหนึ่งคนนี้ก้มใส่จังหวัดช่วยอุปถัมภ์พองไปเลือกซื้อกีฬาประดาเราไปเยอะเอากันแต่เมียนเพียบที่จะประดานมาเพย์3ชนะไหมเมียนแต่เนี้ยมือคนนี้ทานมอสได้ป่ะอดเมียนเนี่ยช่วยต่อได้ดิได้แล้วนี่CNCเราไปเยอะจับประดาไหมมันดังทางกำที่เซ็งกี่จับประดาโดยยืนอดจับประดาโดยยืนต่อเนี่ยพุทธะกีฬาก็กำชี้ยังขึ้นทางริจำราญเลื่อนยังเตรียมรุ่นเยอะเหมือนจังเสียทองในประมาณชนะคำมุกนี้จังยังผมเรื่องวิสัยกีฬาไปเยอะเอาเรื่องมอมแต่ไปจะตู้สมาคมเกี่ยวเชียร์อันราชิตไอ้ผู้ทองเกี่ยงานดาวสำหรับผู้นี่มาเรายังตามด้านกาบกนี่มาปลาบังเมงทางยอดมงคลหานราวีก็มันมีปัญหาเรื่องสรอดก็มันมีปัญหาแต่เรื่องสรอดตัวทนนะมันเลยเอาเรื่องสรอดตัวกระเด็นออมจากใบบุญเชื่อมเตาเราหนึ่งเรื่องสรอดก็ไปไว้มาขนาดเลยโดยเชื่อมันกับเบี้ยธรรมะเนี่ยได้จุดกุ้งไอ้ชื่อเขามาแต่นี้มาเอ็มไอ้มันจำมาตัวต้นบนเดือนมาจึงเอาไปรอบยอดมงคลจะเยี่ยมตัวแทะนำไปตัดกาไว้สำหรับบอลเรื่องสรวัตรก็ทะเลาะกับทหารในประเทศไทยได้แบบขาดตัวเสด็จนำไปโยบไปใจกินรอเมายังเคยนามาระยะบนวัดบานประคัดยังบ่าธรรมดาตอดกราวมันยอดมงคลแทะเจ้ามาเดียดเรื่องรถที่ยังโจดดาวกระบาพวกปีใดมงคลวัดกายมวยมันดอลรถอัพจะเป็นการเร่งยอดใดตัวใดเอาปะกอรถยอดมงคลได้รถบานเจ๊จะตรงกราวมันมาจะตรงปีได้ตอดเวงเพราะว่ารถมงคลสนามมวยเยอะรถจับเยอะก็สนามมวยเวงบอกจะตรงสนามเพราะว่ารถยอดมงคลสนามปีกงรถปกจะตรงมวยได้ปีกงสนาม
មិនហើយ3ទីកងឲ្យឆ្វេងយាមសក់មកវិញដែរតែមិនត្រូវរិនសរតដើរចូលពេលវេលានៅសល់កន្លះនាទីទេក្នុងទឹកទី1ទាត់ឆ្វេងមកទឹកទី2អធិស្ឋានយត់មង្គលជាយាមមិនជាយាមថាមិនជាយាមវាយគៀកទេដៃរបស់រិនសរតធ្វើឲ្យយត់មង្គលយើងវេប៉ុន្តែសើចចាញ់បាទនៅបាននៅសើចរួចនេះគេហៅថាញញឹមរក្សាជំហរតោះឈាមចេញតាមច្រមុះបានថាបានហើយភេសជ្ជៈបើកម្លាំងអេណាអូជាភេសជ្ជៈបាទលក់ដាច់ជាងគេនៅប្រទេសឥណ្ឌូនេស៊ីបាទហើយក៏មានដូចជាស្រាបៀរ Black Cat និង Black Cat Extra តាមអំពុលទ្វេដងជោគជ័យគ្រប់ការងារហើយក៏ប្រេងម៉ាស៊ីន Hyundai Extia ជាប្រេងម៉ាស៊ីនលំដាប់ពិភពលោកផលិតតាមបច្ចេកទេសចុងក្រោយរបស់ប្រទេសកូរ៉េលីហួរសេវាផ្ទេរប្រាក់និងទូទាត់សាច់ប្រាក់ទូទាំងប្រទេសដំណើរការដោយបច្ចេកវិទ្យាស្តង់ដារអន្តរជាតិ Tractor John Deere ការប្រាក់ 0% រហូតដល់12ខែ John Deere គឺជាគ្រឿងចក្រដែលមានសភាពទន់បាទជាស្រ័យធន់មិនទន់ទេទន់ច្រឡំទៅខាងសោមណាម័យធន់ជាប់បានយូរការងារឆាប់រហ័សស៊ីប្រេងតិច Tractor John Deere ជាទំនុកចិត្តរបស់លោកអ្នកអូការីស្វេតដល់នៅសុខភាពល្អជាមួយនឹងអ៊ីយ៉ុងហើយក៏នៅលើសង្វៀននេះកំពុងតែសន្ធាប់ជង្គង់រិនសរតដោតយកមិនហើយយត់មង្គលហើយស្រកសៀមឯណោះចាញ់នៅឯខាងស្រុកខ្មែរក៏ឥឡូវទៅបាត់ហើយរាប់ដល់5ក្រោក8ងោកក្បាលថាអូខេអេណាអូជួយបានអូមួយរិនសរតឃើញចំណុចខ្សោយក៏ព្យាយាមសន្ធាប់ទៅលើក្បាលពោះរបស់យត់មង្គលអត់ព្រមចោះចាញ់ងាយទេបាទព្យាយាមនៅសល់អូវែងណាទៅនៅសល់ជាង1នាទីទៀតដូរហើយត់មង្គលព្យាយាមដូរហើយអូ1-2រិនសរតជាយាមរកចំណុចពិសេសដើម្បីវាយសន្ធាប់ទៅលើយត់មង្គលធន់ដូចទៅចននេះទេចាប់ដើមវងវែងហើយញ៉ាំកណ្ដាលកំពុងតែសម្លឹងថាគួររាប់ឬក៏មិនគួររាប់ជាលើកទី2ដល់ពេលហើយជាមិនដល់កន្លះនាទីផងតើយត់មង្គលធន់បានទេធាក់ចោលវិញធាក់ចោលទៀតពេលវេលាក៏កាន់តែគៀកអាយអញ្ញាកណ្ដាលបំបែកទីចាប់ក្លេក៏ជាប់អាចផុតទេផុតទីរេដឹកថាឆ្លងផុតនៅសង្ឃរាមាញ់យ៉ាងក្រាបទៅយត់មង្គលក៏បានដឹងខ្លួនមកវិញហើយប៉ុន្តែដឹងខ្លួនមកក៏មិនទាន់បានធ្វើអីរិនសរតមានការបាក់បោកផ្លោកខ្លាចដែររិនសរតគេបានទុនមក3ទឹកមកហើយពិសេសទឹកចុងក្រោយបាញ់វិញទឹក3នេះរិនសរតគេមានទឹកចិត្តទឹកមាត់លេបច្រើនដឹងថានៅសល់តែប្រហែលវិនាទីទៀតរិនសរតអាចបុកសរុបបញ្ជីបានជាមួយនឹងយត់មង្គលតែណាងល្អដល់ពេលវាអើយពីបាញ់ដៃទៅទៅហើយកន្លែងរាប់កន្លែងណាមកដេកវិញកន្លែងហ្នឹងតែមិនទៅទេឈប់ងើបទៅហ្មងកន្លែងនេះកន្លែងលេងងើប
គូប្រកួតរបស់ខ្លួនឲ្យសន្លប់មិនអាចតដៃបានជ័យជំនះបានទៅលើកីឡាករបង្គោលក្រហមរើ